បាទគូទៅហិតស្រែបកមេខ្ញុំតើមកញ៉ាំលូលោគឺជូលោគឺឡើងទៅហ្មងឡើងងូតដាក់បែលហូចទៅបានថ្ងៃណាអេចឹងមានការចប់ហ្នឹងសកម្មវិញមកក្រោយលោកមកចាក់ខ្វាងមួយទៀតមិនសិនមិនជ្រោតត្រួតដែរអូហើយមកតយណាដល់យកមកអត់មិញមកមើលបន្តមកទេថតឡាយដែរមកមកទៅទៅទេហឹមផងតពីមួយមកហើយបងបងចាអូមានដូចមកទៅបាទយ៉ាងនេះទៅអូចង់ចាយចូលមកលោចូលមកទៅបាទទៅតោះអាឡេជួយអីមកដល់ហើយរាយកសោ24ពេលឡើងចន់ខ្វាច់ចាំលើកមានចៃវិញมันได้ขนาดทับตราไม้หายทองเอ้ยมันโรซี่